subscribe ហើយតែឡើងគឺខ្ញុំធ្វើជូនអេម្ដងទៀតហើយបាទហើយធ្វើជូនអេនេះដែរគឺខ្ញុំមកលេងហ្គេមនេះគឺមិនមែនហ្គេមខ្ជួនអីទេលេងខ្ជួនអីបន្តើហើយលេងហ្គេមនេះបន្តើអូវាទៅបាយយ៉ាងណា